ចាបងប្អូនឥឡូវយើងបានសុបត្រីឆ្លាតចំនួនមួយចានបងប្អូននេះខ្ញុំថតបង្ហាញបងប្អូនហើយខ្ញុំនឹងដួសទឹកសុបយកមកដាក់មកដើម្បីយើងចំអិនបន្លែរបស់យើងនឹងឲ្យឆ្អិនយើងសម្រាប់ញ៉ាំទុកសម្រាប់ញ៉ាំសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើសុបត្រីឆ្លាតញ៉ាំទាំងអស់គ្នាចាគ្រឿងផ្សំរបស់ខ្ញុំមាននេះត្រីឆ្លាតមានពងមាន2គ្រាប់មានផ្សិតមានស្ពៃតឿមានស្ពៃបុកគោកញ្ចប់ហ្នឹងហើយនឹងត្រាវនេះត្រាវឆ្លាចំនួន4ដុំមានពងមាន់មានដុំស៊ុបមានការ៉ុតហើយនេះជាជីសម្រាប់នឹងមកអមសម្រាប់ដាក់ស៊ុបរបស់យើងចាខ្ញុំធ្វើស៊ុបត្រីឆ្លាតញ៉ាំនេះខ្ញុំនេះដាក់ជាមួយឆ្អឹងជ្រូកហើយនេះខ្ទឹមសហើយនេះជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចនិងរំដេងចាមានម្រេចមានទឹកប្រេងខ្យងមានស្ករសអំបិលទឹកត្រីអញ្ចឹងណាបងប្អូនចាឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាខ្ញុំមានឆ្នាំងឥឡូវយើងដាក់គ្រឿងរបស់យើងចូលចឹងមកដើម្បីយើងរំលីងឲ្យឆ្ងាញ់ចាឥឡូវគ្រឿងរបស់យើងបានសពាប់ហើយយើងចាក់ទឹកចូលមកដើម្បីយើងដាក់ទឹកពុះទឹកឡុងពេលដាំទឹកយើងត្រូវតែដាំទឹកដែរដាំទឹកក្តៅទុកសម្រាប់ស្រុះឆ្អឹងជ្រូករបស់យើងចាឥឡូវខ្ញុំដាក់អម្រេចចូលខ្ទឹមសព្រោះយើងដាក់ចូលខ្លះមកប្រេងខ្យងកុំភ្លេចទេបងប្អូនយើងលាយប្រហិតលាយគ្រឿងក្នុងប្រហិតយើងត្រូវដាក់ប្រេងខ្យងខ្លះដើម្បីឲ្យមានរសជាតិឆ្ងាញ់អំបិលស្ករប៊ីចេងនេះបងប្អូនប្រហិតរបស់យើងយើងត្រូវមកបងប្អូនយើងមិញខ្ញុំបោកអញ្ចឹងមកដើម្បីឲ្យសាច់ផឹកយើងស្វិតល្អចាឥឡូវទឹកយើងពុះហើយយើងចាប់ដើមដាក់ស្ងោរសាច់ជ្រូកសិនឥឡូវទឹកស្ងោរសុបផងយើងបានពុះហើយឥឡូវខ្ញុំដាក់នេះទឹកត្រីជាមួយអំបិលបងប្អូនដាក់ចូលសិនអញ្ចឹងណា
ស្ករសប៊ីចេងចាដើម្បីឲ្យទឹកស៊ុបជើងឆ្ងាញ់ខ្ញុំដាក់ថែមត្រាវហើយនឹងដុំស៊ុបចំនួន1ដុំរត់ជួយយើងចាក់ចូលដែរណាចាក់ទាំងខាងលើអញ្ចឹងយើងចាក់ដាក់ទៅពីមកណាបងប្អូនចាឥឡូវខ្ទឹមកំពងរបស់យើងកំពងបានក្រហមហើយឥឡូវខ្ញុំដាក់ភ្លើងដើម្បីដុសខ្ទឹមកំពងរបស់យើងទុកមួយឡែកសិនមកចាចំពោះលក្ក្រៃលក្ក្រូចម្ដងឯងយើងទៅស្រង់ចេញបងប្អូនអត់ទុកក្នុងឆ្នាំងស៊ុបរបស់យើងទៀតទេចាឥឡូវដល់ខ្ញុំដួសប្រហិតដាក់បងក្នុងទឹកស៊ុបរបស់យើងប្រហិតរបស់ខ្ញុំអត់លុញដុំដុំទេខ្ញុំធ្វើអញ្ចឹងបងប្អូននេះចាបងប្អូនឥឡូវប្រហិតរបស់ខ្ញុំក៏បានបងរួចរាល់ដែរឥឡូវនេះយើងនឹងចាប់ដើមភ្លក់សាកមើលតើរសជាតិស៊ុបត្រីឆ្លាតរបស់យើងមានរសជាតិល្មមនៅឥឡូវខ្ញុំចាប់ដើមភ្លក់ហើយចាបងប្អូនរសជាតិឃើញថាល្មមហើយឥឡូវនេះយើងនឹងបន្ថយភ្លើងដើម្បីយើងទៅលាងបន្លែម្ដងបន្លែយើងត្រូវតែលាងមកទឹកទៀតមកណាលាងឲ្យបាន2ទឹក3ទឹកអីទៅឥឡូវខ្ញុំលាងមកទឹកទៀតអោចាឥឡូវបន្លែរបស់យើងបានលាងរួចរាល់ហើយនេះបងប្អូនចាឥឡូវយើងនឹងចាប់ផ្ដើមរៀបបន្លែយើងដាក់ឆ្នាំងដើម្បីយើងដួសស៊ុបយកមកញ៉ាំបងប្អូនហើយយើងមានឆ្នាំងជាមួយមកយើងដាក់ទៅងៀបបន្លែរបស់យើងឲ្យត្រូវតែមួយឆ្នាំង
សម្រាប់ញ៉ាំបងប្អូននេះយើងរៀបចឹងមកនេះចំពោះជីយើងយកកបិតមកដាក់ដាក់អញ្ចឹងមកណាសម្រាប់ជីដំបងយើងបេះដាក់ចេះដំងចាំមកមកអមយើងកាត់ជី2ចឹងមកបន្ទាប់មកយើងដួសស៊ុបរបស់យើងហ្នឹងដាក់ចូលមកឆ្នាំងមកណាឆ្នាំងរបស់យើងតែពីដួសដាក់ចឹងហើយបងប្អូនណាពងមាន់ណាយើងគោះពងមាន់មកក្រាប់ដាក់ពីលើស៊ុបរបស់យើងចឹងមកហើយនេះជានេះបងប្អូនជាខ្ទឹមបពងដែលខ្ញុំបពងបងប្អូនឥឡូវយើងបានស៊ុបត្រីឆ្លាតចំនួនមួយចានបងប្អូននេះខ្ញុំថតបង្ហាញបងប្អូនហើយខ្ញុំនឹងដួសទឹកស៊ុបយកមកដាក់មកដើម្បីយើងចម្អិនបន្លែរបស់យើងនឹងឲ្យឆ្អិនយើងសម្រាប់ញ៉ាំទុកសម្រាប់ញ៉ាំចាឥឡូវខ្ញុំដួសទឹកស៊ុបដាក់ឯណាជាលើតែនេះស៊ុបរបស់យើងបានអពុះណាបងប្អូននេះយើងក៏ឆ្អិនហើយឥឡូវនេះយើងនឹងជ្រោយជ្រោយវាបងប្អូនដើម្បីឲ្យវាឆ្អិនបន្លែអាងយើងយកមកញ៉ាំបងប្អូនឃើញថាយើងបានស៊ុបចំនួនមួយឆ្នាំណាបងប្អូននេះហើយស៊ុបត្រីនេះឆ្ងាញ់ណាស៊ុបត្រីស្លាតហ្នឹងផាត់ត្រីស្លាតហ្នឹងឆ្ងាញ់បងប្អូនយើងថែមលាយឆ្អឹងជ្រូកបន្តិចតួចទៀតមកមានរសជាតិឆ្ងាញ់ហើយយើងធ្វើអញ្ចឹងយើងចំណេញលុយទៀត